បាទដែរបាទជំរាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ការឲ្យលេខតម្រុយបាទនៅក្នុងថ្ងៃទី28បាទខែ2នឹងបាទឆ្នាំ2026ណាបងប្អូនបាទតោះណាបងប្អូនទាំងគ្នាបាទសម្រាប់ពុកម៉ែបងប្អូនយើងដែលពេញនិយមលេងជាមួយនឹងលេខបាទអឺឆ្នោតណាបាទទាំងឆ្នោតយួនបាទក៏ដូចជាឆ្នោតវៀតណាមហ្នឹងបងប្អូនបាទតោះឥឡូវបានវិលត្រឡប់ជួបគ្នាមកនៅចុងខែ2បងប្អូនបាទតោះណែបងប្អូនបាទតោះឲ្យបងប្អូនយើងមកសមមិញបាទថ្ងៃទី27ហ្នឹងបាទមានពុកម៉ែបងប្អូនណាខ្លះបាទដែលបានលេងលេខតម្រុយមានបាទកុំភ្លេចបាទចាំជួយ comment ប្រាក់មានផងណាតោះឥឡូវកុំឲ្យនឹងចាំយូរបាទមុននឹងឈានដល់ការអនលេខតម្រុយបាទថ្ងៃថ្មីយើងសូមទៅការទីផ្ទាត់ដល់លេខថ្ងៃចាស់សិនហើយសម្រាប់លេខនៅខាងលើទាំងអស់ហ្នឹងសិតសិនតលេខតម្រុយបកមានម្សិលមិញហ្នឹងបាទមកបាទพี่អាចមើលបានបាទគឺមានខ្ទង់8ខ្ទង់20ឯងបាទ3លេខគឺយើងលេង672ក៏ដូចជា948បាទ2លេខយើងលេង29 46 17និង83តោះអញ្ចឹងចង់ដឹងថាលេខរបស់យើងទាំងអស់នេះគឺយើងបានចូលលេខណាខ្លះឬក៏មិនបានចូលលេខណាខ្លះបាទយើងទៅទៀមទាត់ជាមួយនឹងលេខបាទអឺម៉ោង4ម៉ោង4ទាំងអស់គ្នាបងប្អូនតោះឥឡូវយើងទៀមទាត់ម៉ោង4មុនហ្មងទៅអឺយើងឃើញថាម៉ោង4នេះតោះបងប្អូនបាទម៉ោង4លេខតម្រុយរបស់យើងដូចជាអត់បានចូលទេបងប្អូនបាទបាទដូចជាអត់បានចូលទេបងប្អូនបាទម៉ោង4លេខតម្រុយយើងគឺអត់បានចូលទេបាទតោះហើយយើងទៀមទាត់ម៉ោង4ប៉ុណ្ណឹងហើយយើងទៅមើលនៅម៉ោង6នេះម៉ោង6គឺយើងហេងបងប្អូនបាទគឺយើងហេងមែនតើបាទគឺយើងចូលបានជាមួយនឹង83បានមកគ្រាប់ដែរបងប្អូនបាទគឺយើងមិនថាអត់សោះទេបាទថ្ងៃទី27គឺយើងបានចូលខ្លះដែរថាបងប្អូនបាទអញ្ចឹងមានតែបានលេខលេខតម្រុយយើងអត់បាទគឺយើងបានចូលជាមួយនឹង83ត្រង់បងប្អូនបាទអ្នកអូសក៏ចូលអ្នកលេខលេខត្រេងក៏ចូលដែរបាទហើយមានលេខ29វាមក39បងប្អូនបាទស៊ីក្បាលមកក្របបាទលេខ46វាមក42អត់បានចូលត្រង់ទេបាទលេខ17វាមក13ដល់ទៅ3ប៉ុស្តិ៍បាទអញ្ចឹងលេខតម្រុយរបស់យើងគឺចូលបានជាមួយនឹងអឺបាទពីរលេខគឺយើងចូលបាន83មួយក្រុមបងបាទហើយបាទជាមួយនឹង3លេខយើងដូចជាមើលមានលេខ938វាមក238បាទបានចូលត្រង់ទេបងប្អូនបាទអញ្ចឹងបាទម៉ោង6យើងគឺបានចូលតែប៉ុណ្្នឹងឯងបងប្អូនបាទគឺយើងបានចូល83ជំនួសមកគ្រាប់បាទអ្នកលេខលេខអូក៏ចូលអ្នកលេខលេខតម្រុយបាទលេខត្រេងក៏ចូលដែរអញ្ចឹងបាទកុំឲ្យរងចាំយូរបាទយើងសូមធ្វើការបិទការផ្ទៀងផ្ទាត់បាទតែម្ដងទៅណាបាទយើងឆាប់បានដាក់តម្រុយបាទថ្ងៃថ្មីហើយថ្ងៃនេះគឺជាថ្ងៃចុងខែយើងហើយបងប្អូនបាទចុងខែណាបាទអញ្ចឹងសម្រាប់បងប្អូនយើងបាទដែលចាំនៅលេខតម្រុយបកមីនបាទឥឡូវយើងបានវត្តត្រឡប់ជួបគ្នាបងប្អូនបាទនៅជូនពរហេដល់គ្នាបាទចុងខែហ្នឹងណាហើយសម្រាប់ពុកម៉ែភ្លាមដែលពេញចិត្តបាទរាល់ការឲ្យលេខតម្រុយបកមីនបាទកុំភ្លេចទៅការជួយចុចម្ដាយឲ្យបានច្រើនច្រើនផងតែឥឡូវយើងកុំឲ្យរឿងចាំយូរយើងទៅយកជាមួយនឹងលេខអូសទាំងអស់គ្នាតែម្ដងទៅតោះជាមួយនឹងលេខរបស់យើងថ្ងៃនេះគឺយើងលេងខ្ទង់6ក៏ដូចជាខ្ទង់10បងប្អូនអឺតោះបងប្អូនបាទលេខអូយើងគឺលេងខ្ទង់6និងខ្ទង់10បាទអញ្ចឹងបងប្អូនយើងកុំភ្លេចបាទស្រឡាញ់បាទពេញចិត្តអាចយកតលេងបានដូចគ្នាបងប្អូនយើងអាចយកលេខបានឆ្នោតខ្មែរបាទអឺឆ្នោតខ្មែរអធិស្ឋានផងបាទមាននិយាយច្រឡំប៉ុន្មានយើងអាចលេងបានឆ្នោតយួនបាទលេខតម្រូវរបស់មានលេងតែឆ្នោតយួនមក4ម៉ោង6ទេបងប្អូនបាទតោះឥឡូវបងប្អូនយើងបាទលេខអូសយើងមានដែរឥឡូវយើងកុំឲ្យចាំយូរបងប្អូនបាទយើងទៅយកជាមួយនឹងលេខធំទាំងអស់គ្នាបាទតែម្ដងទៅអឺជាមួយនឹងលេខធំរបស់យើងថ្ងៃនេះគឺយើងលេខ367បាទក៏ដូចជា829បាទអញ្ចឹងសម្រាប់លេខធំបាទមានសូមបញ្ជាក់បងប្អូនយើងបាទលេខធំបាទគឺយើងលេងកូនបងប្អូនបាទគឺយើងលេងកូនបាទបើសិនជាបងប្អូនយើងលេងអត់គុណទេបាទគឺអត់ងាយចូលទេបាទជាមួយនឹងលេខធំហ្មងអញ្ចឹងបើសិនជាពុកម៉ែបងយើងដែលលេងលេខធំបាទកុំភ្លេចគុណផងបាទពុកម៉ែចង់ចាក់ត្រង់ក៏បានបាទតែបើអាចពុកម៉ែបងយើងជួយគុណ100 200 300ចោលទៅដោយសារកុំឲ្យចេញមកស្ដាយបងប្អូនបាទបាទចេញមកបងប្អូនយើងអត់គុណខ្លាចស្ដាយបាទចេះមានឲ្យពុកម៉ែបងយើងអឺលក្ខណៈថារង100 200រង100 200ចាក់100 200ចោលទៅបងប្អូនបាទគុណ100 200ចោលទៅដោយសារតែពេលខ្លះវាអាចនឹងមកដែរបាទចេញគុណចេញត្រឡប់អីហ្នឹងបាទដោយសារលេខយើងមើលអត់ឃើញទេបងប្អូនបាទយើងលក្ខណៈថាបើ3លេខវាលេខវាច្រើនជាង2លេខបាទអញ្ចឹងឱកាសនៃការចូលក៏វាតិចជាង2លេខដែរបាទតែបើយើងគុណយើងអាចនិយាយគ្នាបានបងបាទវាអាសាចូលដែរបាទតោះឥឡូវបាទលេខធំក៏យើងមានលេខអូក៏យើងមានបងប្អូនបាទឥឡូវយើងសល់តែ2លេខទេបាទប៉ុន្តែមើលចឹងការឲ្យនៅ2លេខបងប្អូនយើងបាទដែលកំពុងតែមើលហ្នឹងបានបានចុចមេដៃមួយជើងហើយបងប្អូនបាទអត់តបានចុចមេដៃចុច like ទេបាទចុចមេដៃចុច like ម្នាក់មួយម្នាក់មួយទៅតោះឥឡូវបើសិនចុចហើយយើងនឹងយកជាមួយនឹងលេខតូចទាំងអស់គ្នាអឺជាមួយនឹងលេខតូចរបស់យើងថ្ងៃនេះគឺយើងលេខ17 38 49និង62បាទ17 38 49 62បាទគឺយើងអាចយកលេខបានណាបាទហើយលេខតូចរបស់យើងគឺមិនបាច់កូនទេអញ្ចឹងសម្រាប់លេខតម្រុយរបស់យើងទាំងអស់ហ្នឹងបាទមាន6គុត10គុតបាទលេខអស់ណាបាទលេខធំគឺយើងលេខ367 829បាទលេខតូចគឺយើងលេខ17 38 49និង62 ហើយសម្រាប់លេខតម្រុយទាំងអស់ហ្នឹងគឺយើងលេងបានជាមួយនឹងឆ្នោតវៀតណាមឬក៏ថាពុកម៉ែយើងហៅគេថាឆ្នោតយួនហ្នឹងបាទគឺយើងលេងម៉ោង4កន្លះល្ងាចឬម៉ោង6កន្លះល្ងាចបាទតោះអរគុណច្រើនមែនតើហើយសម្រាប់ការលេខតម្រុយរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងដែរទេបាទជូនពរពុកម៉ែផងបាទហេងហេងត្រូវត្រូវទាំងអស់គ្នាណាតើយើងវិលត្រឡប់ជួបគ្នាបាទនៅក្នុងវីដេអូក្រោយទៀត។